បាទប្រិមិត្តសម្រាប់ការតាមដាននៅអត្ថបទហ្នឹងហើយយើងមកតាមដាននៅអត្ថបទមួយទៀតបាទតាក់ទងនឹងប្រសាសន៍សម្ដេចតេជោហ៊ុនសែនមិនអនុញ្ញាតឲ្យមានការជួបជុំគ្នាក្នុងទ្រង់ទ្រាយធំទេរដ្ឋទាំងបណ្ឌលអាចឆ្លងឆ្នាំនិងអាពាហ៍ពិពាហ៍ជាដើមបាទអញ្ចឹងប្រិមិត្តបាទដឹងហើយថាបញ្ហា COVID-19 ហ្នឹងបាទនៅតែមិនទាន់បាទបញ្ចប់នៅឡើយដោយសម្ដេចលើកនៅហេតុផលបាទមួយចំនួនផងដែរបាទអញ្ចឹងប្រិមិត្ត
បន្តសម្ដេចតេជោហ៊ុនសែនបានអនុញ្ញាតឲ្យមានការជួបគ្នាត្រង់ទ្រាយធំនោះទេរាប់បុណ្យដល់អាលឆ្លងឆ្នាំនិងអាពាហ៍ពិពាហ៍ជាដើមនេះព្រឹកថ្ងៃទី15ខែធ្នូឆ្នាំ2022នេះសម្ដេចតេជោហ៊ុនសែនបានថ្លែងសារពិសេសផ្ញើជូនដល់ជនរួមជាតិពាក់ព័ន្ធនឹងស្ថានភាពកូវីដ-19និងការទិញវ៉ាក់សាំងប្រឆាំងកូវីដ-19នៅកម្ពុជា តាមប្រសាសន៍របស់សម្ដេចតេជោហ៊ុនសែនបានឲ្យដឹងថាព្រឹត្តិការណ៍សហគមន៍25ខែវិច្ឆិកាយើងបានគ្រប់គ្រងបានប៉ុន្តែករណីនេះប៉ុន្តែករណីនេះនៅមិនទាន់បញ្ចប់ទាំងស្រុងនៅឡើយនោះទេដោយសារតែមានកត្តា5យ៉ាងរួមមានដូចជាទី1ការមិនទាន់ដឹងអស់ពីកន្លែងអ្នកជំងឺធ្លាប់ទៅដោយពួកគាត់មិនប្រាប់ឬក៏ភ្លេចទី2នៅមានអ្នកប៉ះពាល់ផ្ទាល់ឬប្រយោលមិនហ៊ានបង្ហាញមុខខ្លាចគេតម្រូវឲ្យធ្វើចត្តាឡើងសាក់14
ទី4អ្នកធ្វើចត្តាល័យសាភិជាច្រើនរកឃើញមេរោគនៅថ្ងៃចុងក្រោយនិងបណ្ដឹងថាធ្វើត្រឹមត្រូវតាមកូកាឬយ៉ាងណានោះទេទី5នៅតាមខេត្តមួយចំនួនអ្នកដែលវិជ្ជមានកូវីដ19បានទៅដល់រកឃើញមិនអស់អ្នកប៉ះពាល់ដោយសារតែមានការលាក់លៀមដោយសារតែព្រឹត្តិការណ៍២៨វិជ្ជការនៅបន្តជាប់នោះសម្ដេចក៏បានអំពាវនាវក្នុងនាមជារដ្ឋាភិបាលសូមមានការយកយល់ដោយសូមឲ្យរដ្ឋាភិបាលនៅស្ថានភាពដូចឆ្លប់ថ្ងៃមួយរយៈពេលនេះ
ក្នុងនោះសម្តេចក៏បានបញ្ជាក់ផងដែរថាយើងដឹងច្បាស់ពីផលប៉ះពាល់ហើយផលប៉ះពាល់នោះគឺទៅលើការកំសាន្តសប្បាយសម្រាប់បណ្ដោអែបនឆ្លងឆ្នាំខាងមុខពិធីរៀបអាពាហ៍ពិពាហ៍និងផលប៉ះពាល់ខ្លាំងគឺលើវិស័យអប់រំដែលសម្តេចសូមឲ្យបន្តដំណើរដោយសពថ្ងៃនេះសិនដោយមិនតាន់អនុញ្ញាតឲ្យមានការជួបជុំទាំងអស់បានឡើយដើម្បីជៀសឲ្យផុតពីហេតុការណ៍បាក់កំបាំងមុខកូវីដ-19 នេះបាទប្រិមិត្តនេះគឺតាក់ទងប្រសាសន៍សម្តេចតេជោហ៊ុនសែនបាទតាក់ទងនឹងបាទមិនអនុញ្ញាតឲ្យមានការជួបជុំបាទគ្នាត្រង់ជ័យធំនៅឱកាសបាទបុណ្យដោះអាយឬក៏បុណ្យឆ្លងឆ្នាំសកលការរៀបអាពាហ៍ពិពាហ៍នោះឡើយព្រោះអីស្ថានភាពកូវីដគឺវានៅតែបាទយាយីដដែលមិនទាន់ច្បាស់ការនៅឡើយនោះទេបាទគណៈប្រិមិត្តសម្រាប់ការតាមដានទស្សនានៅអត្ថបទបាទខ្លីៗទាំងនេះ